ទម្រាំនឹងថតបានវីដេអូមួយមួយគឺថារត់ទៅរត់មកបូករួមជាមួយនឹងការធ្វើការងារផងដល់ម៉ោងដឹកកូនផងនិយាយទៅវាអត់ស្រួលទេហើយពេលវេលាដែលនាងខ្ញុំបានធ្វើការងារនេះគឺជាពេលវេលាដែលកូននាំគ្នាចេញទៅរៀនអស់អញ្ចឹងពេលវេលានេះស្ងប់ស្ងាត់អាចថតវីដេអូបានស្រួលហើយនេះសុទ្ធតែជាគ្រឿងផ្សំដែលយើងយកមកធ្វើជាប្រភេទគ្រឿងការីចាខ្ទឹមយើងកំងគេគេបុកឲ្យខ្ទឹមក្រហមខ្ទឹមសយើងប្រើប្រភេទខ្ទឹមចកោមខ្ទឹមក្រហមហើយម្ទេសត្រាំហើយយើងលើកមកសម្រោះឲ្យអស់ទឹកសិនមកយើងយកមកកិនហើយនេះគ្រឿងបន្ទាប់ពីយើងហាន់ហើយមានដាក់ម្ដេងលឹកក្រូចល្មៀតនៅលើហ្នឹងហើយមើលចិត្តនិយាយពីថាខ្ញុំអត់យល់ទេទូរស័ព្ទខ្ញុំថតមកកុងពលឺហ្មងឡើងខ្មៅនិយាយរួមទៅនឹងក្រៅឡើងស្រស់ញញឹមដល់ពេលនៅក្នុងពណ៌ឡើងកម្ៅហើយនេះគឺជាកាពិកោះកុងឬក៏ហៅថាគីកោះកុងដែលនេះខ្ញុំយកមកប្រើនៅក្នុងគ្រឿងការីយើងហ្នឹងណានិយាយពីគីនេះវិញគឺថាឈ្ងុយឈ្ងុយក្លិនគីល្អណាស់ចាហើយគេដាក់មួយកៅមួយកៅគឺញាត់ណែនណែនចានិយាយពីថាដោតស្លាបព្រាល្មមល្មមដោតអត់ចង់ចូលទេហើយខ្ញុំធ្លាប់សាក់ញាត់ដាក់កៅខ្លួនឯងមិនងាយញាត់ទេបងបងអើយតម្រាំនឹងបានមួយកៅមួយកៅតែ3កៅស៊ីអស់1ម៉ោងជាងហើយឈឺម្រាមដៃអស់អាលីងតែម្ដងបន្ទាប់ពីយើងរៀបចំគ្រឿងហើយគឺយើងចាប់ផ្ដើមមកធ្វើការកិនគ្រឿងរបស់យើងនិយាយទៅអាម៉ាស៊ីនកិននេះពេលដាក់កបិតដបងបងសេរីងំតម្លាក់ចូលត្រូវចាហើយកាត់កបិតជើងក្រោយនេះកាត់មកត្រូវល្អមែនតើគ្រឿងនៅពេលដែលវាចាប់ផ្ដើមម៉ត់គឺនៅកដាលអត់មានអឺបើនិយាយពីសបល់គ្រឿងគ្រាន់តែឃើញហើយគួរឲ្យឆ្ងាញ់ហ្មងបងបងហើយបើនិយាយពីលបាយរបស់គេគឺម៉ត់ល្អណាស់ចាបន្ទាប់ពីធ្វើគ្រឿងហើយនឹងចាប់ផ្ដើមមកអង្គុយលីងខ្ទឹមខ្ទឹមសខ្ទឹមក្រហមយើងយកមកលីងលីងឲ្យរៀងឆ្អិនសពណាចាហើយទុកឲ្យត្រជាក់ទើបយើងយកទៅកិនបញ្ចូលជាមួយនឹងគ្រឿងបុករបស់យើងបន្ទាប់ពីយើងចាប់ផ្ដើមលីងខ្ទឹមរួចរាល់គឺចាប់ផ្ដើមកូរម្ទេសចាកូរប្រេងស្លឹកក្រូចជាមួយនឹងម្ទេសស្ករត្នោតបន្ទាប់ពីយើងកូរមើលតាថាម្ទេសយើងឡើងប្រេងបានល្អពណ៌ក្រហមល្អហើយដាក់កាពិចូលនិយាយទៅនៅក្នុងការធ្វើគ្រឿងនេះមួយឆ្នាំមួយឆ្នាំយើងមានរង្វាល់ថ្លឹងអញ្ចឹងណាបើសិនជាយើងអត់ថ្លឹងដាក់ស្មានដាក់ស្មានដាក់មិនងាយត្រូវទេរសជាតិរចាសម្រាប់ប្រភេទគ្រឿងការីនេះបងបងកូរម្ដងម្ដងគឺខ្ទៀតណាស់ខ្ទៀតជុំវិញនឹងតែម្ដងមើលតែមាត់ឆ្នាំងទៅដឹងហើយបើសិនជាយើងដាក់ភ្លើងអត់ដល់អត់បាច់ជាតិទឹកទេត្រូវប្រើភ្លើងរៀងខ្លាំងហើយមើលមើលបងបងឲ្យតកូរម្ដងម្ដងប្រឡាក់ទេអស់ហើយគឺឡើងសិតតែប្រេងខ្ទៀតហ្មងហើយយើងឈរឡើងចង្ងាយណានៃវែកឡើងវែងណានៃនៅខ្ទៀតដល់មុខទៀតណាអត់លេងសើចទេកូរតតឡើងប្រេងឡើងដែតឡើងរៀងក្រហមកម្ៅតិចតិចអាហ្នឹងទៅឆ្អិនយើងអាចលើកទុក